បាទសួស្តីបងប្អូនបាទថ្ងៃនេះបាទខ្ញុំហេងបូរីជាគ្រូបង្វឹកបាទគណិតសាស្ត្រនៃវិទ្យាល័យជាតិស៊ីមសិនធមុកបាទថ្ងៃនេះគឺខ្ញុំចាប់ផ្ដើមបន្តណាមេរៀនថ្នាក់ទី10របស់យើងបន្តគឺមេរៀនថ្មីបាទបងប្អូនដឹងទេថាតើថ្ងៃនេះលោកគ្រូបង្រៀនមេរៀនអ្វីបាទគឺមេរៀនចំបាទមេរៀនចំនួនណាអង់គ្លេសហៅថា number បាទដូច្នេះថ្ងៃនេះលោកគ្រូនឹងបង្រៀនមេរៀនថ្មីមួយទៀតគឺមេរៀនចំនួនអញ្ចឹងយើងចាប់ផ្ដើមណាបាទគឺ action A បាទគឺ action A នេះលោកគ្រូលើកឡើងអំពីចំនួនពិតតើចំនួនពិតមានចំនួនអ្វីខ្លះអញ្ចឹងដើម្បីឈានចូលដល់ចំនួនពិតគឺបងអូនមើលសំណុំនៃចំនួននីមួយនីមួយណាគឺមានសារៈសំខាន់ណាស់បាទឥឡូវនេះយើងចាប់ផ្ដើមមើលសំណុំបាទសំណុំនៃចំនួនគុណធម្មជាតិអូនមើលឲ្យចាំណាសំណុំចំនួនគុណធម្មជាតិតាមដោយ n ប៉ុន្តែ n ហ្នឹងគឺយើងគូសឆ្នូតពីរមកណាគឺមានអ្វីខ្លះគឺមាន1 2 3 4ចុចចុចទៅដល់បូកអណ្ណនអញ្ចឹងបូកអណ្ណននេះចង់សរសេរក៏បានមិនអាចសរសេរក៏បានប៉ុន្តែអូនត្រូវចាំណាចំនួនគុណធម្មជាតិចំពាក្យថាចំនួនគុណធម្មជាតិគឺបងអូនធ្លាប់ស្គាល់តាំងពីបងអូនថ្នាក់ទី1មកម្ល៉េះគឺមានចាប់ពី0 1 2 3ដែលបងអូនរៀបរាប់តាំងពីដើមមកណាក៏ប៉ុន្តែនៅក្នុងទីនេះគេអាចអត់ទៅសេ0ក៏បានដែរមិនបាច់យក0ក៏បានដែរប៉ុន្តែបងអូនអាចទៅចូល0មួយទៀតក៏បានដែរណាអញ្ចឹងពាក្យថាចំនួនគុណធម្មជាតិគឺមាន0មាន1មាន2មាន3អញ្ចឹងទៅយល់ប៉ុណ្ណាហ្នឹងហើយបាទប៉ុន្តែចំនួនគុណណាគុណរើឡាទីណាrelative ចឹងគុត relative តាមដោយ z ណា z ប៉ុន្តែ z នេះគឺគូឆ្នូត2ណាចឹងដែរអញ្ចឹងវាមានគុត relative អវិជ្ជមាននិងគុត relative វិជ្ជមានបាទគុត relative អវិជ្ជមានគឺពីដក1មកដល់ដកអណ្ណបាទណាមានដក1ដក2ដក3អីចឹងទៅដល់ពេលគុត relative វិជ្ជមានមាន1 2 3អីចឹងទៅអញ្ចឹងគុត relative វិជ្ជមានគឺមាន1មកដល់បូកអណ្ណគុណរលតិអវិជ្ជមានមានពីដក1ទៅដកដកអណ្ណហើយសូននេះសូននេះមិនមែនគុណរលតិវិជ្ជមានហើយក៏មិនមែនជាចំនួនគុណរលតិវិជ្ជមានក៏មិនមែនអវិជ្ជមានក៏មិនមែនសូនណាប៉ុន្តែសូននេះគឺជាចំនួនគុណណារលតិដែរណារលតិដែរអញ្ចឹងចំនួនគុណគុណរលតិគឺវាផ្ដោតទាំងអវិជ្ជមានទាំងវិជ្ជមានរួមទាំងសូនផងដែរស្ដាប់តន់ហ្នឹងមើលបាទរីឯចំនួននេះគឺគេឲ្យឈ្មោះថាចំនួនសតិទានអញ្ចឹងសតិទាននេះគេតាមដោយកុយណាកុយឬក៏ខ្ជូអញ្ចឹងគេសង្កត់ទៅលើប្រភេទណា A ឬ B ណា A ឬ B ដែល A និង B ហ្នឹងគឺជារបស់ Z តន់ឯប៉ុណ្ណឹងអញ្ចឹងសរុបមកចំនួនសតិទានគឺសង្កត់ទៅលើប្រភេទអញ្ចឹងបងអូនណូតទុកគឺសង្កត់ទៅលើប្រភេទមួយវិញទៀតគឺសង្កត់ទៅលើទស្សនភាពប៉ុន្តែទស្សនភាពហ្នឹងគឺទស្សនភាពដែលកើតឡើងដោយសារប្រភេទហ្នឹងចៃដែរបើន័យថាទស្សនភាពធម្មតាទស្សនភាពធម្មតានិងទស្សនភាពមានខួបទស្សនភាពមានខួបបើន័យថាទស្សនភាពដែលអាចផ្លាស់ទៅជាប្រភេទបានឧទាហរណ៍ចេះទីហោថា0ណាបៀណា15អីចឹងទៅអាហ្នឹងគឺជាទស្សនភាពដែលអាចផ្លាស់ទៅជាប្រភេទបាន0ចុចណែ5បាអានេះខួបរបស់វាគឺខួបហ្មងបាទគឺខួប5បើយើងទៅសេមកគឺ0ពៀប 0.5 5 5 5ពីហោអញ្ចឹងឯងទឹកខួប5អញ្ចឹងអានេះគឺជាទស្សនភាពមានខួបឥឡូវគឺជាទស្សនភាពធម្មតាហើយនឹងប្រភេទ
ហើយដែរបាទទស្សនវិជ្ជាអស់ហ្នឹងគេអាចចាត់ទុកថាវាជាចំនួនសក្តិទៀនពីព្រោះសក្តិទៀនគឺផ្ដោតទៅលើប្រភេទពីព្រោះទស្សនវិជ្ជាមានខួបហើយនឹងទស្សនវិជ្ជាធម្មតានេះគឺអាចផ្លាស់ទៅជាប្រភេទបានបាទនេះអាចផ្លាស់ទៅជាប្រភេទ A ឬ B បានអញ្ចឹងកាលណាគេអាចផ្លាស់វាទៅជាប្រភេទបានអញ្ចឹងបានន័យថាអាហ្នឹងគេចាត់ទុកថាវាទាំងអស់ហ្នឹងវាទៅជាចំនួនសក្តិទៀនបានប៉ុន្តែនៅពេលដែលទស្សនវិជ្ជាហ្នឹងគ្មានខួបបានន័យថាទស្សនវិជ្ជាហ្នឹងវាមានគ្មានពីក្រោយអត់មានដែនកំណត់ទេអញ្ចឹងបានន័យថាវាអត់មានខួបរបស់វាអត់វាអត់មានលេខដដែលដដែលរកខួបអត់មានដូច្នេះมันអាចផ្លាស់ទៅជាប្រភេទបានទេហើយនឹងមួយទៀតគឺរ៉ាឌីកាល់រ៉ាឌីកាល់ដែលបញ្ចេញមកសិតតែក្បៀសរ៉ាឌីកាល់ដែលបញ្ចេញមកសិតតែក្បៀសមិនមែនរ៉ាឌីកាល់ដែលបញ្ចេញមកគុតទេណាឧទាហរណ៍ឬ4ឬ4បញ្ចេញមកគឺបានប៉ុន្មានបាទនេះបាទឬ4អញ្ចឹងឬ4បញ្ចេញមកបាន2អញ្ចឹងចំនួននេះគឺជាចំនួនសក្តិទានដដែលតោះនេះมันអាចថាសក្តិទានទេរ៉ាឌីកាល់មែនតែរ៉ាឌីកាល់នេះបញ្ចេញបានបើរ៉ាឌីកាល់នេះបញ្ចេញបានសក្តិទានយកទាំងអស់យល់ឬមិនហ្នឹងហ្នឹងហើយចាំលោកគ្រូបញ្ជាក់ម្ដងទៀតតើតែរ៉ាឌីកាល់នឹងបញ្ចេញអត់បានបើនេះថាបញ្ចេញមកវាមានក្បៀសបន្តបន្តទៀតអាហ្នឹងគឺរ៉ាឌីកាល់ឧទាហរណ៍ថាឬ2ឬ3អញ្ចឹងអញ្ចឹងបញ្ចេញមកវាអត់មានគុណល្អទេវាមានវាមានក្បៀសអីបន្តបន្តទៀតណាដូចឬ2អញ្ចឹងវាមានក្បៀសអីបន្តទៀតមួយចុចវាវាច្រើនហើយឬ3អញ្ចឹងមួយចុចវាវាច្រើនអញ្ចឹងអញ្ចឹងកាលណាបញ្ចេញអត់រួចអញ្ចឹងវាមិនមែនជាចំនួនគុណអញ្ចឹងយើងចាត់ទុកថាជារ៉ាឌីកាល់អញ្ចឹងណាដូច្នេះជាយើងចាត់ទុកថាវាជាចំនួនអក្សរនៃទៀនគឺតាមដល់ Q បាទតាមដល់ Q បាទប៉ុន្តែនៅទស្សនវិជ្ជាគ្មានខួបដែលលោកគ្រូនិយាយខាងដើមយើងវាអត់ខួបអញ្ចឹងយើងចាត់ទុកថាវាគឺ Q បាដែរជាចំនួនអក្សរនៃទៀនអញ្ចឹងគ្រប់ចំនួនទាំងអស់ជាពិសេសគឺចំនួនគុណធម្មជាតិនឹងជាចំនួនគុណ relative ហើយនឹងប្រភេទណាទស្សនវិជ្ជាមានខួបនិងទស្សនវិជ្ជាធម្មតាគឺស្ថិតនៅក្នុងចំនួនសក្តិទានទាំងអស់ពាក្យថាសក្តិទានមួយម៉ាត់នេះសង្កត់ទៅលើប្រភេទមែនប៉ុន្តែគ្រប់ចំនួនទាំងអស់ទាំង n ទាំង z គឺនៅក្នុងនេះទាំងអស់គឺនៅក្នុងចំនួន q នេះទាំងអស់អញ្ចឹងស្ដាប់បន្តណាមិន n ហើយនឹង z នេះមែនន័យថាវាមិនស្ថិតនៅក្នុងនេះគឺស្ថិតនៅក្នុងQ នឹងទាំងអស់អញ្ចឹង Q នឹងគឺក្តោបទាំង N ក្តោបទាំង Z ស្ដាប់បាននៅរីឯ Q បាគឺក្តោបទៅលើ radical ហើយនឹងទស្សនវិជ្ជាដែលគ្មានខួបដល់ពេលចំនួនសំណុំចំនួនពិតនេះវិញគឺ real number គឺតាមអក្សរ O នេះវិញគឺក្តោបទាំងអស់តែម្ដងទាំង N ទាំង Z ទាំង Q ទាំង Q បាចឹងសរុបមកពីដកអណន្តទៅដកបូកអណន្តគឺសំណុំចំនួនពិតណានេះគឺក្តោបយកទាំងអស់អញ្ចឹងមក R នឹងគឺគាត់យកទាំងអស់យល់ទេមែនអញ្ចឹងបានគេនិយាយថា Q ប្រជុំជាមួយ Q បាទ Q ប្រជុំជាមួយ Q បាទបានន័យថាក្តោបចំនួនទាំងអស់គឺចំនួនស្អីក៏ស្ថិតនៅក្នុង R ដែរលើកលែងតែ complex complex យើងនឹងសិក្សានៅខែបន្តបន្តទៀតអញ្ចឹង complex វាអត់ស្ថិតនៅក្នុង R ទេព្រោះ complexគឺជាសំណុំមួយផ្សេងទៀតណាដែលជាប់អាចអានឹងរឿងផ្សេងណាហ្នឹងហើយតែគ្រប់ចំនួនទាំងអស់គឺនៅក្នុង R នេះទាំងអស់អញ្ចឹងលោកគ្រូបញ្ជាក់ម្ដងទៀត N នៅក្នុង Z Z នៅក្នុង Q រីឯ Q ហើយនៅ Q បាទគឺស្ថិតនៅក្នុង O ស្ថិតនៅក្នុង O អញ្ចឹងស្ដាប់តើណាអញ្ចឹង O នេះគឺធំជាងគេហើយ O
នេះគឺក្តោបចំនួនទាំងអស់និយាយទៅវាក្តោបទាំងអស់យល់ទេប៉ុណ្ណឹងហ្នឹងហើយអញ្ចឹងបើយើងគូមកទីហោះអញ្ចឹងបើសិនជាបងអូនគូរូបមកណាទីមួយអិនញ៉ែអិនណេះអីស្រាប់អញ្ចឹងហើយនៅក្នុងទាំងអស់ហ្នឹងគឺអីបាទគឺខ្ជូនេះហើយបន្ទាប់មកវាមានខ្ជូបាហើយបានទាំងអស់ហ្នឹងក្តោបទាំងអស់មកបាទក្តោបទាំងអស់មកគឺអែអ្នកយកនេះអាហ្នឹងបើយើងគូបើយើងគូជាយ៉ាក្រាមវិញណាគឺមានន័យថាអញ្ចឹងនេះចាំបងអូនមើលប៉ុណ្ណឹងកាន់តែយល់ហើយច្បាស់ហើយអានេះគូបញ្ជាក់បញ្យល់ឲ្យច្បាស់អញ្ចឹងអាអិនហ្នឹងគឺវានៅដកវានៅក្នុងកែអូនវានៅនោះនៅក្នុងហ្នឹងតបមកបន្តទៅនេះធំជាងគេយល់ហើយប៉ុណ្ណឹងហ្នឹងហើយអូខេចាំអូនយល់ហើយណាបាទតកតងនឹងចំនួនប៉ិតព្រោះចំណងជើងរបស់យើងគឺចំនួនប៉ិតចឹងយើងត្រូវនិយាយច្បាស់រឿងចំនួនប៉ិតហ្នឹងតោះណាចឹងពាក្យថាចំនួនប៉ិតគឺចំនួនដែលគេយកមកសិក្សាទាំងអស់ចំនួនស្អីក៏ដោយដែលបងស្គាល់សិតតែជាចំនួនប៉ិតយល់ទេមែនណាបាទឲ្យច្បាស់កន្លែងហ្នឹងបាទមកងាកមកមើលឧទាហរណ៍គ្រូមានឧទាហរណ៍4នេះឧទាហរណ៍ទី1ឧទាហរណ៍ទី1គេឲ្យយើងថាតើចំនួនណាជាចំនួនសតិទានហើយចំនួនណាជាចំនួនអសតិទានយល់ទេបាទអញ្ចឹងសតិទានគឺសង្កថាយើងដឹងហើយសតិទានគឺក្តោបយកបាទក្តោបយកសង្កទាំងអស់ហើយលើកលែងតែអសតិទានទេដែលវាអត់ក្តោបយកនោះអញ្ចឹងសតិទានយើងដឹងហើយមកមានអីខ្លះបាទសតិទានបាទយើងសេកាត់មកចឹងបងអូនសេពេញមកណាសតិទានមានអីខ្លះដល់ពេលអានេះគឺអសតិទានបាទអញ្ចឹងអសតិទានបាទយល់ទេប៉ុណ្ណឹងហើយសតិទានដាក់ដល់ខ្ជូអសតិទានដាក់ដល់ខ្ជូបានអញ្ចឹងសតិទានយើងមើលបាទសោមយកឯងយកចុះ3បាទ3ក៏យកដែរចុះផៃផៃយើងដឹងហើយ3ក្បៀស14ហើយមានលេខតទៀតអញ្ចឹងវាច្បាស់ជាចូលនៅក្នុងខ្ជូបាយនេះអញ្ចឹងនេះចូលនៅក្នុងអាទស្សនវិជ្ជាគ្រប់នេះគឺផៃព្រោះផៃនេះมันអាចចាត់ទុកថាវាជាចំនួនសតិទានបានទេព្រោះផៃនេះ3ក្បៀស14មែនប៉ុន្តែ3ក្បៀស14ហើយមានលេខបន្តបន្តទៀតគឺទស្សនវិជ្ជាគ្រប់អញ្ចឹងសរុបមកអាផៃហ្នឹងគឺចូលនៅនេះចូលទៅចំនួននេះអសតិទានទេព្រោះទស្សនវិជ្ជាគ្រប់យល់ទេមែនហ្នឹងហើយអូខេដក5បាទហើយមកទៀតបាទ2លើ7បាទត្រូវម៉ាច់ហ្មងបាទ2លើ7បាទ2លើ7ត្រូវម៉ាច់បាទមកទៀតដក9លើ4ត្រូវម៉ាច់បាទអានេះឬ8បញ្ចេញមកបាន2ឬ2ហើយឬ2បញ្ចេញមកជាទស្សនវិជ្ជាគ្មានខួបទៀតអញ្ចឹងសរុបមកនេះវាចូលនេះនេះវាចូលអានេះមកបាទនេះចូលឬ8នេះឥឡូវបាទឬ8នេះចូលអក្សរទានហើយព្រោះបញ្ចេញមកវាជាទស្សនវិជ្ជាគ្មានខួបដល់ពេលអានេះបញ្ចេញមកបានប៉ុន្មានបាទអានេះបញ្ចេញមកគឺបាន 0.4 បាទ 0.16 ហ្នឹងនេះយើងបញ្ចេញកាឡានីកាមកបាន 0.4 ឬក៏ 0.4 អញ្ចឹង 0.4 បញ្ចេញមកគឺជាទស្សនវិជ្ជាធម្មតាអញ្ចឹងអាហ្នឹងគេចាត់ទុកចូលនៅក្នុងចំនួនសតិទានដែរនេះ 0.4 នេះពីព្រោះវាជាទស្សនវិជ្ជាធម្មតាវាជារ៉ាឌីកាល់មែនប៉ុន្តែរ៉ាឌីកាល់ដែលបញ្ចេញមកជាទស្សនវិជ្ជាធម្មតាឬក៏ជាចំនួនគត់អញ្ចឹងយើងចាត់ទុកជាចំនួនសតិទានទាំងអស់លើករែងតារ៉ាឌីកាល់ណាដែលបញ្ចេញមកជាទស្សនវិជ្ជាដែលគ្មានខួបបានន័យថាលេខពីក្រោយរាប់លានលេខប៉ុន្តែអត់មានលេខណាដែលដូចគ្នាចាត់ទុកជាខួបទេដូចគូនិយាយខំពីខាងដើមអញ្ចឹងដល់ពេលអានេះយើងពោលទៅឃើញ4
3 + 1 = 4 4ចេញមកបានណាចេញមកបាន2នឹងគេដាក់ប្លុកយើងតាចឹងសរុបមកគឺអានឹង2នេះអញ្ចឹងបានន័យថាឬការ៉េនៃ3 + 1 = 4ចេញមកបាន2នេះគឺយើងយកអញ្ចឹងសរុបមកចំនួនអក្សរនិទាននិងសានិទានគឺបងអូនយល់ហើយសានិទានមានន័យថាម៉េចអក្សរនិទានមានន័យថាម៉េចចឹងចំនួនទាំងអស់ហ្នឹងបើយើងនិយាយសួរថាវាជារបស់ air ទេបាទសុទ្ធតែជារបស់ air ទាំងអស់គាត់ថា2នេះគឺមេធំធំរួចអីក្តោប air ក្តោបយកទាំងអស់យល់ទេបងហ្នឹងហ្នឹងហើយឥឡូវពាក់ព័ន្ធជាមួយនឹងតម្លៃដែលខាតបាទកាកតម្លៃដែលខាតបងអូនរៀនតាំងពីដើមមកហើយពីថ្នាក់ក្រោមក្រោមមកគ្រប់ចំនួនទាំងអស់បញ្ចេញមកពីតម្លៃដែលខាតវិជ្ជមានទាំងអស់ចឹងអត់មានអីពិបាកយល់ទេនេះបញ្ចេញមកបាន8ងានេះបញ្ចេញមកបាន10ពីព្រោះដក10បញ្ចេញមកបានហ្មងបាទគឺបញ្ចេញមកបាន10ណាអវិជ្ជមានក៏ដល់បញ្ចេញមកនៅតែវិជ្ជមានដែរតែនេះបញ្ចេញមកបាន 2.5 វាខ្ពស់នេះចុចអានេះ0ចេញមកបាន0អានេះដក1លើ2បញ្ចេញមកបាន1លើ2ព្រោះគ្រប់ចំនួនទាំងអស់ចេញមកត្រូវតែវិជ្ជមានអញ្ចឹងតម្លៃដែលខាតអត់មានអីប្រហែលយល់ទេមែនទេបាទងាយយល់ប៉ុន្តែអូនចាប់ដើមមើលចំណាំនេះបងបើមើលណូតមួយបាទណូតនេះសំខាន់ណាស់បាទណូតនេះពាក់ព័ន្ធជាមួយនឹងកាលណា a ធំជាង0នោះតម្លៃនៃខាននៃ a ចេញមកគឺ a ឃើញអត់ដូចជាដកដូចជា8នេះអញ្ចឹងនេះ8វាចេញមកបាន8អញ្ចឹង8នោះគឺជា a នេះអានេះតំណាងឲ្យថា a យើងគឺស្មើ8ឧទាហរណ៍អញ្ចឹងហ្នឹងហើយអញ្ចឹងបញ្ចេញមកបាន8ដល់ពេលអានេះវិញកាលណា a តូចជាង0អញ្ចឹងតម្លៃដែលខាតនៃ a ចេញមកដល់ a អញ្ចឹងយើងនិយាយថាចំនួនអវិជ្ជមានបើចេញពីតម្លៃដែលខាតហេតុអីបើចេញដកលោកគ្រូនិយាយមិនថាដកដកនេះជាចំនួនអវិជ្ជមានចេញមកបូហេតុអីឥឡូវនៅពេលនេះរូបមន្តចេញមកដកវិញអូនរបស់នេះឆ្ងល់ហ៎បាទឆ្ងល់ហ៎អូខេលោកគ្រូនឹងបកស្រាយឲ្យច្បាស់កន្លែងហ្នឹងលោកគ្រូបាននិយាយមែនថាចំនួនអវិជ្ជមានចេញមកគឺវាវិជ្ជមាននេះលោកគ្រូនិយាយអំពីដកដកចេញមកគឺបូកដកឃើញវិជ្ជមានទេប៉ុន្តែរូបមន្តរបស់វាកាលណា a នេះជាចំនួនអវិជ្ជមាននេះ a នេះជាចំនួនអវិជ្ជមានបើចេញមកគេត្រូវមានសញ្ញាដកសិនចុះមកយើងហេតុអីបានមានសញ្ញាដកមែនអត់ទេគឺយើងធ្វើកាត់ចាំមើលមកមើលមកនេះឥឡូវនេះអូតែគេឃើញថាឬគូដាក់ឬហើយនេះតម្លៃនៃខាននេះដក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 ទៅជាចំនួនអវិជ្ជមានណាអញ្ចឹងបើយើងប្រើតាមរូបមន្តគេឲ្យចេញមកឲ្យសិននេះចេញមកឲ្យសិននោះចេញមកឲ្យសិនរូបមន្តចេញមកដកសិនហើយកតាជាមួយនឹងចំនួន a តែ a របស់យើងជាចំនួនអវិជ្ជមានអញ្ចឹងដកហ្មងបាទមិនដកដកនេះមិនដកដកយល់ទេបាទមិនដកដកហើយ aអាកោដងទៀតគឺតំណាងអសអីបាទគឺតំណាងអសអាចឹងចេញមកបានន័យថាដកអានោះដកអាចឹងអាយើងវាស្វាដកដកតែពេលដកគុណនឹងដកនេះអ្នកយើងគុណពលិទ្ធសញ្ញាទៅយើងដឹងហើយដកណាប៉ះមួយដកនេះវាចេញពោកចឹងសុំថាពោកបានបាទគឺពោកដកនេះឃើញទេដកបាដកចេញអីពោកដកបាដកចេញពោកចឹងពោកដកឃើញទេឃើញលទ្ធផលចេញពោកដកទេឃើញដូចគ្នាទេចឹងបានន័យថាប្អូនរៀនពីក្រោមមកគេឲ្យប្អូនកាត់អូនដឹងថាដក10បញ្ចេញមកបាន10តែមូលហេតុនេះឲ្យតែចំនួនអវិជ្ជមានបញ្ចេញមកបានដកហើយដកអាប៉ះមួយដកនេះបានចេញបោចឹងសរុបមកវិញ
បងអូនចំណាំយកទៅថាឲ្យតែចំនួនអវិជ្ជមានបញ្ចេញមកវានៅតែវិជ្ជមានដដែលធៀបទឹកគឺអញ្ចឹងតែនេះការបកស្រាយគឺបកស្រាយតាមរូបមន្តនេះឃើញទេបងអូនបកស្រាយតាមរូបមន្តឃើញបុក10ហើយបងអូនកាត់យកក៏ឃើញ10ដែរអញ្ចឹងពគូបញ្ជាក់ឡើងច្បាស់គុំថាចូលលោកគ្រូនិយាយមិញថាចំនួនអវិជ្ជមានចេញមកដឹងតែវិជ្ជមានហើយហើយចុះអនុមិនចេញមកដកអាចុះខ្ញុំបាននិយាយហើយវាចេញមកដកអាដោយសារតែអានេះវាអវិជ្ជមានដល់ពេលដកបានដកវានៅតែបោកដដែលអញ្ចឹងបើអីហ៎អញ្ចឹងបានគេឲ្យយើងគិតពិចារណាហើយខិតខំសិក្សាឲ្យបានជ្រៅទៅចំណេះដឹងវាកាន់តែកើនអញ្ចឹងច្បាស់លាស់ណាអូខេអញ្ចឹងរូបមន្តនោះអូនបើចាំអ្នកណូតអ្នកគ្រប់ចាក់ដល់ទៀតចឹងឲ្យតែអសបញ្ចេញមកគឺដកសិននេះចេញមកគឺដកសិនបើកន្លែងនេះ x កន្លែងនេះចេញមក x កន្លែងនេះ x ទៅជា0ចេញមកដក x យល់បើដឹងអានឹងសូមឲ្យអូនច្បាស់កន្លែងហ្នឹងអាមួយជីមេរៀនហើយមេរៀននេះយកមកអនុវត្តទៅអូខេចូលដល់ឧទាហរណ៍ទី3ឧទាហរណ៍ទី3នេះគាត់តែរើសលេខយកមកដាក់ទេដើម្បីទៀងទាត់លក្ខខណ្ឌ x ស្មើនឹង7នេះគេឲ្យយើងរក x ចឹង x ដែលយើងជ្រើសរើសមានប៉ុន្មានខ្លះមកចាប់ដើមអីយើងអាចស្មើចំនួនវិជ្ជមានគឺ7តម្លៃលក្ខខណ្ឌអី7ចេញមកយើងដឹងហើយ7អូមួយទៀតអីយើងអាចស្មើបានទៀតដក7ព្រោះអីយើងចំនួនវាដោយដក7តម្លៃលក្ខខណ្ឌដក7កណ្ដោ7កណ្ដោយើងបាននិយាយនេះហើយចេញមកគឺវិជ្ជមានតដែរចេញមកគឺឃើញ7ដូច្នេះតម្លៃដែលអូនត្រូវជ្រើសរើសគឺប៉ុណ្្នឹងយល់បានអូខេតោះយើងចាប់ដើមរឿងនេះពិសេសគេឲ្យយើងបង្ហាញតែអាក្រេស្មើនឹងតម្លៃដែលខាតនៃក្រេនេះហើយគ្រប់ចំនួនណាបានន័យថាពិតបានន័យថាស្រាយមកទៅមិនឲ្យអាហ្នឹងពិតនិយាយឲ្យអាហ្នឹងបង្ហាញថាវាពិតចឹងហ៎យើងលុបនេះចោលទៅបង្ហាញថាវាពិតគ្រប់ចំនួនពិតអែបានន័យថាកន្លែងហ្នឹងគេចង់និយាយថាអាហ្នឹងគឺជារបស់អែនេះឃ្លាមកជួរនេះclear ដល់បងអូនឃើញមកជួននេះគឺតំណាងឲ្យថា A នឹងគឺជារបស់អីបាទ A នឹងគឺជារបស់ A យល់ទេអញ្ចឹងលោកគ្រូនឹងបកស្រាយថា B នឹងស្មើគ្នាដោយរបៀបណាតោះតាមដានអរគ្នាអញ្ចឹងមើលបើសិនជា A របស់យើងនេះធំជាងវាស្មើ0បាទនេះថាវាវិជ្ជមានឬក៏ស្មើ0នោះគេអាចទាញបានថានតម្លៃដែលខាតនៃ A គឺស្មើនឹង A មែនអត់មានការ៉េចឹងអូនលើកវាជាការ៉េទៅចឹងយើងអាចទាញនាំឲ្យការ៉េចឹងអូនលើកនេះជាការ៉េចឹងតម្លៃដែលខាតណានៃ A លើកជាការ៉េកាលណាបងអូនលើកនេះជាការ៉េចឹង A នេះក៏ A ការ៉េដែរនេះ A នេះក៏ A ការ៉េដែរអញ្ចឹងឃើញទេបាទ A តម្លៃខាតនៃ A ការ៉េគឺស្មើ A ការ៉េឃើញទេស្មើគ្នាទេឃើញគឺប៉ិតទេបាទប៉ិតទេបាទប៉ិតហើយប៉ិតមួយនេះគឺប៉ិតអត់បាទប៉ិតហើយបងដល់ពេល A វាតូចជាង0វិញចាំមើលកណៃ A តូចជាង0វិញតម្លៃដែលខាងនៃ A តាមរូបមន្តមកយើងនេះអញ្ចឹងបើចេញមកអីគេដល់ A អញ្ចឹងអត់ទេតាមរូបមន្តនេះទេដល់រូបមន្តនេះចេញមកដល់ A ឃើញអត់បាទអញ្ចឹងនាំឲ្យគេបានអញ្ចឹងកាលណាលើកអង្គទី2ជាការ៉េដូចឥឡូវអញ្ចឹងយើងលើកជាការ៉េដែរមកតម្លៃដែលខាងនៃ A លើកជាការ៉េអញ្ចឹងស្មើនឹងអូ A នេះកាលណាអង្គទី1នេះលើកជាការ៉េអញ្ចឹងអាដក A នេះក៏លើកជាការ៉េដែរដក A នេះលើកជាការ៉េដែរបាទអញ្ចឹងសុទ្ធតែដក A លើកជាការ៉េនេះវាអាចស្មើនឹងអីឥឡូវយើងគិតនេះមើលដក A លើកជាការ៉េលោកគ្រូអាចសេថាបាទលោកគ្រូអាចសេថាដក A ពងចោមកដក A បាទនេះថាដក A គុណដក A
ដកអាលជាការ៉េយើងបែកមកម្បាទីកតាដូចដូចគ្នាហើយដកនេះគុណមួយដកនេះដកបាក់ដកចេញអីដកបាក់ដកចេញបូកមែនទេអាគុណអាគឺអាអីអាការ៉េគុណនិយាយដល់ទៀតដកគុណដកចេញបូកអាគុណអាគឺអាការ៉េអញ្ចឹងលទ្ធផលកន្លែងនេះគឺវាចេញអាការ៉េមែនចឹងចឹងបើនេះថាដកអាលជាការ៉េនេះវាចេញអាការ៉េដែរដោយសារអីដកបាក់ដកចេញបូកអាគុណអាអាការ៉េអញ្ចឹងបងអូនមើលតម្លៃតែខាតនៃអាការ៉េណាអ្នកអាចតម្លៃថានៃអាឡូជីការ៉េគឺស្មើអាការ៉េក៏យ៉ាងតិចដូចគ្នាដែរអញ្ចឹងបំណងរបស់យើងគឺពិតទេនេះអញ្ចឹងយើងបានណាណាដូច្នេះបានមែនទេពិតអស់ហើយអកតន័យធំយើងសុំក៏ពិតអកតន័យតូចយើងសុំក៏ពិតអញ្ចឹងដូច្នេះដូច្នេះគេបានម៉េចគេបានថាអាការ៉េគឺស្មើនឹងតម្លៃដែលខាតនៃអាអ្នកលើកជាការ៉េឃើញអត់ចឹងពិតមែនណាខេពិតចឹងបងគឹងច្បាស់អ្នកគូចេះថាពិតអីតោះបាទឥឡូវការបកស្រាយលោកគ្រូណាតកតនឹង action A ត្រូវបានបញ្ចប់តែមុននឹងបញ្ចប់អូនមើលសារចុះសារឡើងចាប់ពី2ដងទៅណាបាទបងអូនទទួលបានគ្រឹះនឹងកាន់តែច្បាស់ហើយចំណាំកាន់តែច្បាស់ណាបាទជាចុងក្រោយនេះបងអូនត្រូវចាំថា NNនៅក្នុងZ ថាក្នុង Q ហើយនឹង Q bar ផងដែរ Q bar ហើយនឹង Q គឺថាក្នុង O ហើយ O ហ្នឹងគឺតំណាងឲ្យ real number ហ្នឹងតំណាងឲ្យសំណុំនៃចំណុចបាទអរគុណចា៎